អាត្មាបួស20ឆ្នាំត្រឹមមានអាខ្លះណាកាលអាត្មាចូលបួសអត់ទាន់កើតមិនផងឥឡូវស្រាប់មកធ្វើកេងកាងអីអូពើម៉ាអ៊ំចេះខ្មាស់គេកើតមកមានម៉ែមានឪដែលមិនលើកកិត្តិយសម៉ែឪមិនលើកគេឈ្មោះម៉ែឪទៅបង្អាប់បង្អោនគេឈ្មោះម៉ែឪក្នុងសង្គមទៅបង្អាប់គេឈ្មោះម៉ែឪក្នុងចំណោមណាបើកូនដែលគេល្អគេចេះជួយធ្វើការងារឪពុកកូនដែលល្អគេចេះជួយធ្វើការងារម្ដាយគេស្រឡាញ់ឪពុកគេស្រឡាញ់ម្ដាយណាសូមបញ្ជាក់ជូនហ្នឹងណាបើកូនកូនណាទៅយកគ្រួសារនៅឆ្ងាយទៅយកប្រពន្ធនៅឆ្ងាយទៅយកប្តីនៅឆ្ងាយមកលេងផ្ទះម៉ែណាកូនប្រុសគេចុះពីលើម៉ូតូទៅគេមើលពីងទឹកម៉ែតើពីងទឹកម៉ែហ្នឹងមានទឹកដែរអត់គេមើលចក្រានបាយម៉ែបើមានអស់គេគេក៏មានទៅបើអត់អស់ទេពុះដាក់ឲ្យពេញទៅហើយល្ងាចឡើងបត់ជើងពីអ្នកប្តីប្រពន្ធជូនលុយម៉ែជូនលុយឪទៅឲ្យឪលោកបានចាយផងឲ្យម៉ែលោកបានចាយផងចាំត្រឡប់ទៅផ្ទះយើងវិញហ្នឹងកូនប្រុសនោះឲ្យចំណែកកូនស្រីមកដល់ផ្ទះម៉ែហើយមើលក្រោមផ្ទះមើលជុំវិញផ្ទះម៉ែបើមានសម្រាមអីបោសឲ្យស្អាតឡើងទៅលើផ្ទះយកកាទេលម៉ែយកមកបោកទឹកអីហាលឲ្យស្ងួតគក់ភួយគក់មុងឲ្យបានស្អាតឡើងយើងបត់ឲ្យបានស្អាតចាំយើងត្រឡប់ទៅផ្ទះយើងវិញអាហ្នឹងកូនដែលល្អគេធ្វើអញ្ចឹងហើយយកកូនអាក្រក់វាធ្វើម៉េចញោមកូនដែលអាក្រក់បើបើអាប្រុសអាក្រក់ទេបើមានស្រីអាក្រក់ចុះទៅពីលើម៉ូតូមកភ្នែកឲ្យពមីទៅរងងឹងដេកបាត់ហើយអាហ្នឹងស្រីដែលអាក្រក់ហើយយកអាកូនប្រុសអាក្រក់កូនប្រុសអាក្រក់តាមស្រួលហ្នឹងអត់ទាន់មកដល់ផ្ទះម៉ែទៅមកជិះមកចឹងហើតាមផ្លូវវើសលិចវើសកើតវើសលិចវើសកើតតើគាត់ដល់មកដល់ផ្ទះម៉ែវាយចតុលម៉ូតូមកបន្ទុះអាលិចមក2នាក់អាកើតមក2នាក់អាត្បូងមក2នាក់ចុះឡើងចុះឡើងពេញមួយក្រែអាមុំឃើញទេអាហ្នឹងហើយកូនអាក្រក់ហាហើយតាមស្រួលហ្នឹងអឺមុខផ្ទះអឺក្នុងផ្ទះម៉ែស្អុះស្អាតមកស្អុយអាចមន់ផងស្អុយអាចទាផងស្អុយអាចជ្រូកផងតោះសែងក្រែទៅរំលប់ស្វាយវិញស្រួលជាងគេសែងគ្នាគេនឹងវឹកថ្ងៃអាសៀនឡើងដប់ប្រពន្ធគេឡប់ទៅវិញអាក្រែហ្នឹងមិនសែងមកឲ្យម៉ែវិញផងអាក្រែហ្នឹងមិនសែងមកឲ្យឪផងណែទុកឲ្យឪអាយុ70ទុកឲ្យម៉ែអាយុ65ហ្នឹងសែងក្រែហ្នឹងតេះតាស់តេះតាស់ចូលក្នុងណែហើយដល់ទៅពេលគេឡប់ទៅស្រុកគេវិញទៅដល់ផ្ទះគេវិញខាងប្រពន្ធឬខាងប្តីគេវិញគេដើរអួតហេម្សិលមិញទៅផ្ទះម៉ែអស់ពី100000ណាគេដើរអួតចឹងណាម៉ាម្សិលមិញទៅផ្ទះម៉ែតាថ្មថ្ងៃអាសៀលសោះអស់ពី100000ដល់ទៅពេលគេមកចឹងគេជួបគេសួរអ៊ំម៉ាថ្ងៃមុនឮថាមួយនោះគេមកអស់ពី100000អ៊ំឯងបានម្នាក់60000ណាបានម្នាក់60000ខ្មោចលងអីណែអញប្រាប់ប្រែងត្រង់អស់មន់អញមួយទៀតណាសុំសុំបញ្ជាក់ជូនឲ្យច្បាស់អាហ្នឹងហើយកូនអាក្រក់ណែមកនេះមិនមែនមកឲ្យម៉ែឆ្ងាញ់មិនមែនមកឲ្យឪឆ្ងាញ់ទេមកដើម្បីឲ្យពួកម៉ាក់វាឆ្ងាញ់ដែរអើមកដុំដុំនោះបែបត្រូវចិត្តបាទនាំគ្នាសើចអាបើត្រូវហើយនាំគ្នាកែចិត្តកែគំនិតមកលេងផ្ទះម៉ែឲ្យម៉ែបានឆ្ងាញ់មកលេងផ្ទះឪឲ្យឪបានឆ្ងាញ់យើងកើតពីឪយើងកើតពីម៉ែយើងដឹងយើងដឹងថាម៉ែយើងចង់អីយើងដឹងថាឪពុកយើងចង់អីណែយើងប្រាប់គ្រួសារយើងប្រាប់ប្រពន្ធយើងមីអូនណាស្លកកោថាម៉ែគាត់ចូលចិត្តកកោណាមីអូនណាស្លកកោទៅឪគាត់ចូលចិត្តណាកូនស្រីនឹងមករូតរះសវ៉ាសទិញដាំបាយដាំទឹកគក់បោកអីឲ្យបានស្អាតអាហ្នឹងបើគេហៅកូនល្អហើយកូនប្រុសប្រុសហ្នឹងក៏ចឹងដែរមកដល់ហ្នឹងជួយមើលការងារនេះជួយមើលការងារនោះហ្នឹងចឹងណាប៉ុន្តែអាត្មាទេសនេះមិនមែនថាគេមិនល្អទេគ្រាន់តែអាត្មាចង់បញ្ជាក់ជូនថាយើងគួរគប្បីនាំគ្នាគោរពម៉ែគោរពឪមិនមែនអាត្មាថាអាសែងត្រែទៅក្រុមមលុបស្វាយហ្នឹងវាមិនល្អទេមានចំណុចវាល្អដែរតាវាទៅបាត់ទៅវាទុកកំប៉ុងឲ្យ30 40គ្រាន់យើងដូរអាចាយដែរតាណែវាល្អដែរ200ឥឡូវហ្នឹងបញ្ជាក់ជូនវាទុកឲ្យប៉ុណ្ណឹងដែរវាល្អមួយចំណុចហ្នឹងដែរអូហ្នឹងហ្នឹងសុំកូនកូនទាំងអស់ស្ដាប់ឲ្យយល់ឲ្យស្ដាប់ឲ្យដឹងឪពុកម្ដាយបង្កើតយើងមកដើម្បីឲ្យយើងជួយធ្វើការងារគាត់មិនមែនបង្កើតយើងមកឲ្យយើងដើរផឹកអាលាតែចង្អុលមុខម៉ែចង្អុលមុខឪមើលងាយមើលថោកម៉ែឪប្រមាថកាត់ទៀនម៉ែឪណែសូម្បីតែម៉ែរបស់ខ្លួនដែលខំប្រឹងបង្កើតមកហ៊ានចង្អុលមុខហ៊ានទាត់ហ៊ានធាក់កូនប្រភេទហ្នឹងមិនមែនជាកូនមនុស្សទេជាកូនគោជាកូនកបីបាទត្រូវណាហ្នឹងហ្នឹងសុំសុំស្ដាប់ឲ្យច្បាស់ណែមានតាតានៅតង្លៃនេះជាសាក្សីរបស់អាត្មាព្រោះតាតាធ្លាប់បួសតាដឹងហើយ ថា ឋានដែលមានម៉ែមានឪមានតែពីរឋានទេទេវតាអត់មានម៉ែឪទេកុំច្រឡំថ្ងៃមុនគេសួរអាត្មាឲ្យប្រវត្តិអាត្មាកសាងពហិថ្មីចូលទៅមើលគំនូគេសួរអាត្មាថានៅកន្លែងណាឈ្មោះកណាទេគុណចង្អុលទៅពីដានគេថាអញ្ចឹងកណាបានទេវតាយោថាអើយើងចូលក្រោយគេបានទេវតាហ្នឹងមិនលយគេសួរអាត្មាថាទេវតាមានម៉ែមានឪទេគុណថាអត់ទេទេវតាអត់មានម៉ែឪទេព្រោះទេវតានេះកើតដោយកម្លាំងបុណ្យបុណ្យជាអ្នកពពោះអញ្ចឹងទេវតាអត់មានម៉ែមានឪតាតាជួយជាសាក់សីទៅក្មេងៗថាអីទេគុណទេខុសហ៎នេះកាពីណាក៏អត់មានចែងថាទេវតាមានម៉ែទេវតាមានឪទេវតាដែរព្រោះទេវតាហ្នឹងកើតឡើងដោយកម្លាំងបុណ្យចាំមើលដល់ពេលចប់ឲ្យលោកអាចារ្យគាត់សូត្រមើលសូត្រធម៌យាទេវតាជាលាពជាយេបច្ចអន្តសម្ភវាសង្សេតជាតាអថវោបបាទិកាទេវតានេះជាឧបបាទិកកំណើតកំណើតដែលបង្កើតឯងគ្មានម៉ែបង្កើតគ្មានឪបង្កើតទេកើតដោយកម្លាំងបុណ្យឲ្យតែយើងធ្វើបុណ្យច្រើនយើងបានទៅកើតទេវតាអចំណែកឯប្រែតនរកនេះក៏កើតដោយឧបតិកកំណើតដែរប៉ុន្តែកើតដោយកម្លាំងបាបតែកាលណាយើងធ្វើបាបច្រើនយើងទៅកើតនរកកាលណាបើយើងធ្វើបាបច្រើនយើងទៅកើតជាប្រែតណែឋានដែលមានម៉ែមានឪមានតែពីរទេដេរឆាននេះមួយមនុស្សនេះមួយដេរឆានដូចជាគោកបីអីហ្នឹងសិនមានម៉ែមានឪមានម៉ែគោមានឪគោមានកូនគោប៉ុន្តែឪគោនេះទៅហើយដើរបាត់ហ่ะឃើញទេមានមនុស្សមួយចំនួនហ្នឹងអន់ជាងគោទៀតណាហើយដើរបាត់ហ่ะឃើញទេណាយាយស្ដាប់ត្រង់ដឹងឲ្យបានណាមានឪខ្លះណាអន់ជាងគោទៀតឪខ្លះស្មើនឹងឪគោដែរហើយដើរបាត់ទៅពេញបាត់ទុកឲ្យម៉ែហ្នឹងនៅពពោះទុកឲ្យម៉ែហ្នឹងនៅចិញ្ចឹមកូនទុកឲ្យម៉ែហ្នឹងនៅបែបបីបាច់កូនសពបែបយ៉ាងអាឯងជាប្រុសកាលណាហើយដើរបាត់អត់ទទួលខុសត្រូវអាហ្នឹងហ្នឹងមានឪមួយចំនួនដូចគោអញ្ចឹងដូចគោអញ្ចឹងមែននេះអត់សុំទោសមិនមែនមើងងាយបងប្រុសប្រុសប្អូនប្រុសប្រុសអីទេប៉ុន្តែប្រយ័ត្នប្រយ័ត្នខ្លួនយើងជាមនុស្សមិនមែនសត្វទេទង្វើអ្វីដែលយើងធ្វើយើងត្រូវទទួលខុសត្រូវកុំមិនឯងធ្វើឲ្យឆ្កើតបាត់អាងតែមានជើងអាចរត់កើតហើយគ្នារត់តែមិនបើពោះធំប៉ិនកជើហើយនោះណាហ្នឹងចឹងទុកឲ្យគ្នាអាប់អោនកិត្តិយសគេឈ្មោះចិញ្ចឹមបីបាច់ថែរក្សាកូនបានដោយលំបាកបានដោយវេទនារួចដល់ទៅពេលកូនធំតែមិនស្រួលមកទីរកគុណទៀតអូម៉ាឪដូចគូហ្នឹងហ្នឹងនៅសល់ម៉ែហ្នឹងម៉ែគូហ្នឹងខំប្រឹងពពោះมันបានយូរប្រហែលប្រសូតកូនគូមកនាំកូនគូទៅរកស្មៅខ្ចីនាំកូនគូទៅរកទឹកថ្លាមិនយូរប្រហែលអាម៉ែគូហ្នឹងក៏វត្តចោលកូនគូទៅដើររកប្តីទៀតឃើញទេចឹងសុំបញ្ជាក់ណាដេរឆានឃើញទេដេរឆានចឹងអាឪទៅដោយឪទៅម៉ែទៅដោយម៉ែដល់ទៅពេលជួបគ្នាអាកូនគោមកជួបមួយម៉ែគោហ្នឹងតែមិនស្រួលជុលគ្នាវត្តគ្នាធាក់គ្នាហើយអាកូននឹងទៅជួបឪជុលឪធាក់ឪណាឃើញទេចឹងដេរឆានមានម៉ែមានឪដែរតែអត់គោរពគ្នាទេព្រោះវាជាដេរឆានវាអត់មានធម្មសញ្ញាចំណែកឯយើងមនុស្សនេះយើងមានតំណាងណាយើងមានម៉ែមានឪឪលោកថែរក្សាម៉ែឪលោកថែរក្សាកូនណាម៉ែលោកថែរក្សាឪម៉ែលោកថែរក្សាកូនចិញ្ចឹមបីបាច់ថែរក្សាកូនបានដោយលំបាកចិញ្ចឹមបីបាច់ថែរក្សាកូនបានដោយវេទនាទីបំផុតកូនធំកូនបែរជាមើងងាយមើលថោកម៉ែឪទៅវិញអត់ជួយធ្វើការម៉ែឪទៅវិញនេះអាត្មាបញ្ជាក់ថាបំបែកទី1ខ្លីប៉ុណ្ណឹងចោះកុំឲ្យវែងពេកព្រោះមកព្រឹកហ្នឹងទេបាទមួយហ្នឹងបើសិនជាគាត់ឈឺមើលមើលបងគាត់នឹកឃើញកូនគាត់យាយតាទាំងអស់ហ្នឹងឈឺបំនឹកឃើញកូនកូនណាយកូនបើបានកូនបកើតមកតកងអញឲ្យអង្គុយបើបានកូនប្រសាមកបញ្ចុកបបអាត្មាអញសង្ឃឹមថាមានរសច្រើនណែសង្ឃឹមថារសទៅមុខហ្នឹងបានច្រើនប៉ុន្តែបើសិនជាពេលដែលធ្លាក់ខ្លួនឈឺហើយកូនពងើយកូនកន្តើយកូនមិនយកចិត្តទុកដាក់ទឹកភ្នែកហូរអត់ដឹងខ្លួនទេណាញោមណែអាត្មាអត់កូនទេបើក៏អាត្មាយល់ហើយចឹងព្រោះយើងបង្កើតកូនមកព្រោះចង់ឲ្យកូនហ្នឹងថែរក្សាការដែលកូនកើតព្រឹកកើតថ្ងៃកើតល្ងាចកើតយប់កូនកើតថ្ងៃច័ន្ទម៉ែយកទៅពេទ្យថ្ងៃអង្គារក៏មានកើតថ្ងៃអង្គារយកទៅពេទ្យថ្ងៃពហុក៏មានកើតថ្ងៃពហុយកទៅពេទ្យថ្ងៃពុធក៏មានណែម៉ែលក់គោម៉ែលក់កង់ម៉ែលក់ម៉ូតូម៉ែលក់ដីស្រែដីចំការយកកូនទៅពេទ្យឲ្យតែកូនជាឲ្យតែកូនបាត់ឈឺឲ្យតែកូនឆ្លោះឲ្យតែកូនធាត់ណែបើម៉ែសម័យឥឡូវវិញមានកូនខ្លះព្រិចឡើងគន់ថាបុផា1គន់ថាបុផា2អើពេញទឹកពេញដីណាឪឯងមិនបាច់ទៅឯនៅលក់ម៉ូតូចាំយកលុយទៅតាមក្រោយឃើញទេកើតកូនមកលក់ម៉ូតូលក់កង់លក់អាទិសលក់គោយកកូនទៅពេទ្យចុះដល់ទៅពេលម៉ែឈឺវិញដល់ទៅពេលឪឈឺវិញតើមានកូនណាខ្លះដែលហ៊ានលក់ម៉ូតូយកឪទៅពេទ្យនោះ មានកូនណាខ្លះហ៊ានលក់អាទិសយកម៉ែឪទៅពេទ្យនោះមានកូនណាខ្លះហ៊ានលក់គោយកម៉ែឪទៅពេទ្យនោះអូខេះទេអឺសង្ងេមសងំសង្ងេមសងំអាប្អូនប្រចាំអាបងអាបងប្រចាំអាប្អូនហ្នឹងតាមស្រួលហ្នឹងម៉ែឪហ្នឹងស្លាប់អត់អំពើនេះអាត្មាលើករឿងមួយយកមកបញ្ជាក់ប៉ុន្តែសុំនិយាយគ្នាឲ្យរឿងនេះអត់មានក្នុងកាពីរឿងចាក់ស្ដែងហ្មងវាមិនមានក្នុងកាពីណាមានយាយម្នាក់គាត់ដេកលើគ្រែគ្រែប៉ិនប៉ិនគ្រែលោកគង់គ្រែហ្នឹងបណ្ដោយប្រហែល2ម៉ែត្រទៅតឹងវាស្ទើរ2ម៉ែត្របន្តិចយាយហ្នឹងគាត់សម្រានសម្រានសម្រានបានធ្លាក់ពីលើគ្រែដិបហ្មងអាយុគាត់67ហើយធ្លាក់ពីលើគ្រែដិបអ្នកសុកចិត្តខាងហ្នឹងគេរត់មកគេបោសដីឲ្យគេលើកគាត់ដាក់លើគ្រែឲ្យគេរឹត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 ឲ្យគាត់បាត់ចុកណាហើយគេរឹតឲ្យគាត់បាត់ចុកទៅគេសួរគេជាឆ្ងល់គេនោះគេសួរថាយាយយាយខ្ញុំសុំសួរបន្តិចបានទេយាយអើសួរអីសួរមកចៅចេះចង់សួរយាយឯងចេះបើថាក្មេងក្មេងទៅវាដេកធ្លាក់គ្រែខ្ញុំអត់ឆ្ងល់ទេព្រោះក្មេងវាដេករើអូយាយឯងអាយុ67អាយុ70ហើយដេកធ្លាក់លើគ្រែនេះខ្ញុំដូចឆ្ងល់គាត់ថាអញមានដេកធ្លាក់លើគ្រែណាអញពមៀលទម្លាក់គាត់និយាយចឹងគាត់ថាអញមានដេកធ្លាក់លើគ្រែណាអញពមៀលទម្លាក់ហើយគេសួរថាយាយឯងមិនក៏ពមៀលទម្លាក់ថាអញចង់ងាប់អញចង់ងាប់អញពមៀលចឹងហើយមិនក៏ចង់ងាប់ថាបើមិនចង់ងាប់មិនអញឈឺមួយអាទិត្យឲ្យកុំឲ្យមានកូនណាមកអើតចិត្តសោះណាអញ្ចឹងញោមញោមពិចារណាមានកូនដូចអត់កូនអូមានកូនដូចអត់កូនឈឺមួយអាទិត្យហើយនោមដាក់សពុតបន្ទូបងម៉ូតលិមួកដាក់សពុតខោអាវទឹកផឹកសពសារពើទាំងអស់ម៉ែវាក៏ខ្វេះក៏ខ្វះទៅដំទឹកផឹកខ្លួនឯងម៉ែវាក៏ខ្វេះក៏ខ្វះទៅដាំបាយហូបខ្លួនឯងណាតើអ្នកណាមកផ្លាស់សពុតឲ្យម៉ែតើអ្នកណាមកផ្លាស់អាវឲ្យម៉ែម៉ែពិបាកម៉ែវេទនាចុះកាលកូនវិញកូនឈឺយប់ម៉ែតាមពេទ្យយប់កូនឈឺថ្ងៃម៉ែតាមពេទ្យថ្ងៃកូនបន្ទូបងម៉ូតលិមួកដាក់សពុតម៉ែដោះម៉ែលាងម៉ែអត់ខ្ពើមអត់ឆ្អើមដល់ទៅពេលម៉ែឈឺវិញមួយអាទិត្យកុំឲ្យមានកូនណាមកចិត្តនៅស្ដាប់មើលទៅកំសត់ណាញោមកំសត់ណាមានកូនដូចអត់កូនមានតែខ្លះគេអត់កូននេះណាប៉ុន្តែគេដេកលក់ស្រួលដល់ទៅពេលគេស្លាប់ក៏បិទភ្នែកលក់បិទភ្នែកទៅស្រួលចំណែកមានតែខ្លះមានកូនហើយដេកអត់ដែលលក់ស្រួលទេណាដេកអត់លក់ស្រួលទេដល់ទៅពេលស្លាប់ទៅហ្នឹងក៏បិទភ្នែកមិនចិត្តទៀតមកអំពីអីមកអំពីកូនដែលខ្លួនបង្កើតហ្នឹងសុទ្ធតែជាកូនភ្លើសុទ្ធតែជាកូនពៀលដែលមិនដឹងគុណឪពុកមិនដឹងគុណម្ដាយជាពិសេសបងស្រីស្រីហ្នឹងប្រហែលថ្ងៃមុនគ្រាន់តែគេចាក់ចោចអាត្មាឲ្យទេបដៅបងស្រីម្នាក់ធ្វើផ្ទះនៅជាប់ផ្ទះម៉ែម៉ែឈឺ3 4ឆ្នាំហើយងូងូមិនក៏ដោយក៏អត់មកអឹកម៉ែដែរទុកឲ្យតតាដែលជាប្តីហ្នឹងដុសលាងសពបែបយ៉ាងបានជាអាត្មាទៅសម្ដែងអាត្មាថាកូនស្រីស្រីហ្នឹងសំខាន់ណាស់សំខាន់មែនទែនជាពិសេសសំខាន់នៅពេលដែលម៉ែឈឺរួចម៉ែឈឺឲ្យកូនប្រុសទៅផ្លាស់សពុតម៉ែអាម៉េចមើលយល់យល់ឲ្យច្បាស់មើលម៉ែឈឺឲ្យកូនប្រុសទៅផ្លាស់សពុតម៉ែយ៉ាងម៉េចម៉ែឈឺឲ្យកូនប្រុសទៅដោះលាងយ៉ាងម៉េចវាមានតែយើងកូនស្រីហ្នឹងហើយដែលវាត្រូវស្និទ្ធជាមួយម៉ែបើថាម៉ាក់ប្រុសទៅបើថាឪឈឺទៅទុកឲ្យកូនប្រុសទៅចុះអឺព្រោះឪឈឺវាភារៈកូនប្រុសហើយបើម៉ែឈឺហ្នឹងភារៈកូនស្រីដែលដោះលាងកូនប្រុសហ្នឹងបានតែដងទឹកបានតែពុះអស់បានតែយកខោអាវម៉ែទៅគក់បានប៉ុន្តែមកដោះលាងផ្ទាល់ហ្នឹងទុកឲ្យកូនស្រីទៅចុះតែមានកូនស្រីខ្លះអត់ទេណាអូបើបានអីស៊ីវិញឆ្ងោកស៊ីទៅវាហ្មងអត់មានគិតដល់ម៉ែអត់មានគិតដល់ឪទេអញ្ចឹងម៉ែឈឺម៉ែពឹងកូនឪឈឺឪពឹងកូនសង្ឃឹមតែកូនប្រុសកូនស្រីហ្នឹងហើយជួយថែរក្សាម៉ែឪណាម៉ែឪហ្នឹងអាត្មានិយាយពីកូនដែលនៅចិត្តចិត្តមានមួយទៀតនៅឆ្ងាយម៉ែឈឺធ្ងន់ណាមេប្អូនទេទៅថាបងណាម៉ែឈឺធ្ងន់ណាបងឯងអញ្ជើញមកសាប់អឺនាំគ្នាមើលម៉ែថាអញទៅអត់រួចទេអត់មានអាណាប្រឆេះម៉ាស៊ីនបញ្ចូលអាគុយអីអានេះគួតត្មងណាម៉ែឈឺមួយទាំងមូលវាថាវាមកអត់រួចទេអត់មានអាណាប្រឆេះម៉ាស៊ីនបញ្ចូលអាគុយណាឲ្យយកបើប្រឆេះប្រឆេះតែវាទៅប្រពន្ធវាហ្នឹងមិនក៏មកហ៎រួចកូនហ្នឹងមិនក៏មិនមកតាមពិតអាហ្នឹងអត់ចង់មកមកវាខ្លាចអស់លុយត្មងបើវាមកហ្នឹងតែប្អូនណានាំគ្នាមើលយើងជាបងគេទៅយកប្រពន្ធនៅឆ្ងាយយើងជាបងគេទៅយកប្តីនៅឆ្ងាយយើងត្រូវគិតតើកាលណាប្អូនទេទៅយើងថ្ងៃនេះប្រកាសជាគ្នាអស់ពីខ្លួនហើយមកគ្នាទេទៅមិនមកផ្លោកគ្នាទេទៅមិនពីរផ្លោកគ្នាទេទៅទេតើតើអស់ពីខ្លួនណាមកគ្នាទេទៅឬមួយក៏ម៉ែឈឺនឹងធ្ងន់ណាយ៉ាប់ខ្លាំងណាមកគាត់ទេទៅមិនមែនម៉ែឈឺបន្តិចបន្តួចផ្ដាសាយបន្តិចបន្តួចទេទៅទេតម៉ែនឹងធ្ងន់ណាបានទេទៅអាឯងអត់មានពាក្យអីដោះស្រាយមួយប្អូនធ្វើជាបងល្អខ្មោចលងអីចឹងបងដែលគេល្អគេឆ្លើយចេះ មីអូនណាបងជាប់អវលណាស់មិនបានទៅទេមីអូនឯងនាំគ្នាមើលម៉ែដល់ចាំស្អែកចាំខានស្អែកបងផ្ញើលុយទៅព្រោះបងវាអវលពេកមិនបានទៅផ្ទាល់បងផ្ញើលុយទៅឲ្យតែមានលុយទៅដល់បារាំងក៏បានឲ្យតែមានលុយទៅដល់ស្រុកយួនក៏បានប៉ុន្តែចេញមកចឹងអើយទៅមិនរួចទេអត់មានអាណាប្រឆេះម៉ាស៊ីនបញ្ចូលអាគុយហើយមិនបើមិនបញ្ចូលមួយថ្ងៃនេះអាគុយគេវាស្អុយហើយចឹងណាបាទអាត្មាដល់ឯងសំណាងឯងចេះបងប្អូនគេឯងបើបងប្អូនអញមិនណាគ្រោះថ្នាក់ដល់មកអាម៉ាក់នឹងខ្ពើមឲ្យចេញមកកាក់ផងឯងសូមបញ្ជាក់ជូនអញ្ចឹងណាបីត្បិតតែម៉ែទាំងអស់គ្នាដែរក៏ប៉ុន្តែយើងទាំងអស់គ្នាត្រូវតែស្រឡាញ់ម៉ែយើងទាំងអស់គ្នាត្រូវតែស្រឡាញ់ឪត្រូវតែគោរពម៉ែត្រូវគោរពឪម៉ែឈឺត្រូវតែគិតម៉ែឪឈឺត្រូវតែគិតឪអត់មានអាគុយណាសំខាន់ជាងម៉ែទេអូអត់មានអាគុយណាសំខាន់ជាងឪទេអត់មានទេត្រូវតែម៉ែឪនឹងសំខាន់ជាងអ្វីអ្វីទាំងអស់ដុំមាសដុំពេជ្រដុំប្រាក់មិនស្មើនឹងម៉ែទេមិនស្មើនឹងឪទេចឹងហ៎ចឹងសូមកូនទាំងអស់ស្ដាប់ឲ្យបានហើយដល់ពេលកន្លះខែក្រោយមេប្អូននឹងទេទៅទៀតណែកន្លះខែក្រោយមេប្អូននឹងទេទៅទៀតថាបងអាម៉ែស្លាប់ហើយគាត់ថាបងអាម៉ែស្លាប់ហើយតែគេយំតាមទូរស័ព្ទមកគេជួគេនោះគេយំតាមទូរស័ព្ទអើមីអូនប៉ុណ្ណឹងបានហើយកុំឲ្យអស់លុយមីអូនឯងច្រើនបងទៅហើយណាអាគ្នាបតោកសរោមមកផ្លោក 25,000 មកផ្លោក 25,000 អត់ថាអូមីប្អូនណៃបតោកសរោមម៉ែអស់ច្រើនចាំបងជួយណាណែអាទេទៅអស់មួយនាទី500មួយនាទី300មួយនាទី500ប៉ុណ្ណឹងអើប៉ុណ្ណឹងបានណាមីអូនអើយកុំឲ្យអស់លុយមីអូនឯងច្រើនអាប្រមាណផ្លោកនោះអត់ជួយគិតគ្នាទេអា2 300នេះបានថាខ្លាចប្អូនអស់ច្រើនហើយដល់ទៅពេលគេមកណាគេចុះពីឡានហ្នឹងគេយំដើរចូលទៅក្នុងផ្ទះគេអត់មើលមុខប្អូនទៅទទួលទេគេអត់មើលមុខញាតិទៅជួយរំលែកទុកទេគេឆ្កើតទៅខ្មោចម៉ែគេនោះទៅដល់គេចាប់ផ្លូវម៉ែគេផងគេចាប់ធូងគេម៉ែគេផងគេងុនម៉ែអើយម៉ែម៉ែឯងមិនក៏បញ្ញាប់ស្លាប់ម៉ែមិនក៏មិនចាំដង្ហើមកូនអាត្មាថាមិនបាច់ចាំញោមបើថាម៉ាក់ម៉ាក់ហ្នឹងដែរងាប់ត្មងញោមមកចាំមកខ្មោចលងអាកូនប្រភេទហ្នឹងណាគេចាំតកូនកតញ្ញូអាកូនមិនកតញ្ញូផងចាំមកខ្មោចលងអីងាប់ត្មងប្រសើរជាងណាហើយធម្មតាទេឥឡូវបងទាំងអស់ដែលនៅក្មេងៗហ្នឹងទៅសួរគាត់មកមើលរឿងអីដែលគាត់មិនស្គាល់អនិច្ចំទុក្ខំអនត្តានោះមានខ្លះយកធម៌ហ្នឹងយកទៅច្រៀងទៀតណាអនិច្ចំទុក្ខំអនត្តាយកទៅច្រៀងទៀតណាអនិច្ចំមិនទៀងអារឿងស្លាប់នេះស្លាប់អត់ទៀងទេអត់មានចាំអាពៅមកដល់បានស្លាប់អត់មានចាំអាបងមកដល់បានស្លាប់ទេអត់ចាំមីនាងនឹងមកដល់បានស្លាប់ទេតែដល់ពេលត្រូវស្លាប់គឺស្លាប់ហើយស្លាប់យប់ស្លាប់ថ្ងៃមិនស្លាប់ហើយប៉ុន្តែមានយាយតាមួយចំនួននៅល្ងងហេក្រែងដល់យើងនេះមិនដឹងទេព្រោះខាងអាត្មានៅមានល្ងងណាហេតានឹងដកចកាមន់នៅចាំអាពៅមកថ្ងៃមុនអាត្មាជួបហើយអូថ្ងៃមុនអាត្មាជួបមានអាចារ្យខ្មោចមួយអាចារ្យខ្មោចមួយមកចាំអ្នកជំងឺនៅនៅខាងលិចវត្តមកចាំអ្នកជំងឺនឹងនៅខាងលិចមាត់មកនោះមកប្រហែលថ្ងៃឯងញោមមកប្រហែលថ្ងៃអ្នកឈឺនឹងវាអត់ព្រមស្លាប់នោះគាត់ថ្ងៃឡើងគាត់មកងូតទឹកក្នុងវត្តដល់ងូតទឹកក្នុងវត្តហើយគាត់ចូលទៅកន្លែងអាត្មាហ្នឹងមកដល់ថ្វាយអង្គមអាត្មាថាម៉េចមកចាំអ្នកជំងឺហ្នឹងឯងកណាអេតានឹងដកចកាមន់មហបដូចគុណនៅចាំអាពៅហ្នឹងហ្មងឲ្យតាពៅមកដល់ងាប់អាត្មាថាឲ្យចឹងឡប់ទៅផ្ទះគេហ្នឹងផ្ដាំឲ្យអ្នកណាមួយដែលជាកូនចៅហ្នឹងមកជួអាត្មាបន្តិចមើលឲ្យគេមកមានការអីដូចគុណអាត្មាចង់ដឹងលេខទូរស័ព្ទអាពៅហ្នឹងលេខប្រមាណទេកុំឲ្យវាមកឲ្យវាមកទៅអីមកឲ្យឲ្យវាងាប់ដែរមកទៅអីអញ្ចឹងមិនស្មើអាពៅហ្នឹងស្មើឃាតករមកសម្លាប់ឪទៅហើយអូបើគាត់ដកចកាមន់ចាំអាពៅទេឲ្យអាពៅហ្នឹងមកទៅអីទេឲ្យឯង20ឆ្នាំទៀតចាំមកចាំមើលតាហ្នឹងគាត់នៅដក20ឆ្នាំទៀតទេអត់ចឹងគាត់លងងឲ្យលងងម៉ាស៊ីនតើបើអស់ប្រេងវាលុតហើយកុំទៅឆោតមនុស្សយើងនឹងក៏ចឹងដែរតើបើអស់កម្មហើយគឺវាត្រូវតែដាច់ខ្យល់ប៉ិតហើយកុំទៅឆោតនោះអូអាម៉េចប្រងឡានបុកគាត់នៅចាំអាពៅមកដល់បានងាប់ដែរយ៉ាងម៉េចតែដល់ពេលវាត្រូវស្លាប់គឺស្លាប់ឲ្យញោមស្លាប់យប់ស្លាប់ថ្ងៃអត់មានកំណត់ទេយាយឈប់ឆោតតាតាអីឈប់ឆោតកុំចេះឃើញគ្នាដកចកាមន់ហ៎ដកហ្នឹងដកចាំអាប្រុសនៅនៅម៉ាឡៃហ្នឹងហ្មងអាដកចកាមន់ហ្នឹងនៅចាំអាមួយនៅឡែមហ្នឹងហ្មងឲ្យតាឡែមហ្នឹងមកដល់ឡើងងាប់ហ្នឹងណែតែចឹងអាកូនតែគ្នាមកដល់មកដល់បាច់លោមកដល់ចំឪពុកស្លាប់ឯគ្នាមានវិបដិសារីហ៎ដូចគ្នាហ្នឹងមកឲ្យឪពុកស្លាប់ដូចគ្នាហ្នឹងមកឲ្យម្ដាយស្លាប់ក កុំនិយាយចឹងគ្មានអ្នកណាមួយដកដង្ហើមចាំអ្នកណាដកចកាមន់ចាំអ្នកណាទេបើចេះបើយើងនិយាយចេះត្រូវណែតាហ្នឹងនៅដកចកាមន់ហមហមហ្នឹងនៅចាំពេលងាប់ណែបើថាចឹងត្រូវហ្មងអូថាហ្នឹងត្រូវហើយអាកូនហ្នឹងកូនល្ងងចឹងវាទៅងុនម៉ែម៉ែឲ្យម៉ែម៉ែឯងមិនក៏បញ្ញាប់ស្លាប់ដែរមិននៅចាំដង្ហើមកូនតាមការពិតម៉ែចាំកន្លះខែទៅហើយកាលកន្លះខែមុនប្អូនទេទៅប្រាប់តែម៉ែបងណាម៉ែឈឺធ្ងន់ឃើញទេម៉ែចាំកូនកន្លះខែដែរប៉ុន្តែកូនឯងមិនមកដល់ទៅពេលម៉ែស្លាប់បានកូនឯងមកឲ្យយំបកាច់បកិនបកាច់បកិននឹងចំណុចទី2សូមបងប្រុសបងស្រីទាំងអស់ថែរក្សាម៉ែថែរក្សាឪទោះបីជាកូនបកើតដោយកូនប្រសាក៏ដោយត្រូវយកចិត្តទុកដាក់ថែរក្សាម៉ែថែរក្សាឪប៉ុន្តែយាយៗទាំងអស់កុំព្រួយណាបើគេមិនថែទេមិនបាច់ព្រួយទេមានខ្លះឥឡូវនិយាយដល់ប៉ុណ្ណេះវាដូចមាត់អាត្មាហ្នឹងវាស័ក្តិសិទ្ធិទៅយ៉ាងម៉េចមានខ្លះណាកូនគេអត់យកចិត្តទុកដាក់ទៅថតកាសែតអាត្មាហ្នឹងយកមកចាក់ផ្ទះហ្នឹងចាក់ចុះចាក់ឡើងអាកូននោះកាន់តែខ្នាញ់អាត្មាឡើងខ្នាញ់ឡើងណាគេថាមានលោកគ្រូអង្គចង្អេហ្នឹងថាម៉ាច់ម៉ាច់មកថាចំចំហ្មងអាកូនណាពីលគឺពីលកូនណាភ្លើគឺភ្លើកូនណាកតញ្ញូគឺកតញ្ញូឯងតែយកកាសែតលោកហ្នឹងយកមកចាក់ឲ្យកូនកូននោះហ្នឹងវាដឹងបានវាដឹងវាគ្រាន់បើមានអាខ្លះកាន់តែខ្នាញ់ឡើងខ្នាញ់ឡើងដល់ម៉ែទៅវត្តបាត់វាយកកាសែតហ្នឹងយកទៅកវត្តចោលទៅបានណាអីកុំច្រឡំណាហើយសុំបញ្ជាក់ជូនសុំបញ្ជាក់ជូនសូមឲ្យកូនកូនទាំងអស់យកចិត្តទុកដាក់ចិញ្ចឹមបីបាច់ថែរក្សាម៉ែមើលជំងឺម៉ែមើលជំងឺឪកុំពងើយកុំកន្តើយហើយតាយាយទាំងអស់អាត្មាផ្ដាំអញ្ចឹងបើកូនណាគេមិនមើលយើងកូនណាគេមិនថែយើងហើយទៅគង់ដល់វាមានកម្មពៀទេញោមណាបើតាមឮថាកសែតអាត្មាមានហើយតាដែលអាត្មាទេសដែលអាត្មាទេសនិយាយពីរឿងហ្មិចអាត្មាថាភ្នែកម្រឹកមកភ្នែកម្រឹកខ្មៅមានអាណាយកថ្នាំខ្មៅទៅលាបវាខ្មៅខ្លួនវាតាញោមរួចអាស័យភ័យដែលវាវាចដែលឃើញណាទៅពុតដើមអាស័យឲ្យវាវាចនោះវាដុះមកវាវាចខ្លួនវាតារួចអាស័យស្រុកដែលវាត្រង់មានណាទៅតំងវាវាត្រង់ខ្លួនវាតារួចផ្កាឈូកនៅក្នុងស្រះមានណាទៅបាញ់ទឹកអប់ដាក់វាក៏អូបខ្លួនវាតាហើយផ្កាវល់ផោមនៅលើភ្នំមានណាទៅអាចដាក់វាស្អុយខ្លួនវាតាណាអញ្ចឹងទេកូនណាចេះគោរពឪពុកកូនណាចេះគោរពម្ដាយចាំមើលដល់ពេលគាត់មានកូនវិញកូនគាត់ក៏គោរពគាត់វិញដែរបងប្រុសទាំងអស់ស្ដាប់បងស្រីទាំងអស់ស្ដាប់មិនបងនៅកំមុំរហូតមិនបងនៅកំឡោះរហូតទេថ្ងៃក្រោយទៅយើងទៅជាម៉ែគេថ្ងៃក្រោយទៅយើងទៅជាឪគេឥឡូវយើងអត់គោរពម៉ែយើងយើងអត់គោរពឪយើងចាំមើលដល់ពេលយើងបានកូនមកវិញក៏កូនយើងអត់គោរពយើងវិញដល់ពេលកូនយើងអត់គោរពយើងវិញតាំងបន្ទោហែងដឹងកាត់ពូជត្រណាវាកាត់ពូជត្រម៉ែវាហ្នឹងព្រោះម៉ែវាអត់ចេះគោរពម៉ែគាត់ដែរវាកាត់ពូជត្រឪវានឹងឪវាអត់ចេះគោរពដែរអញ្ចឹងទេចំណុចសំខាន់បំផុតត្រង់ការគោរពហ្នឹងហ្មងណាហើយបើសិនជាម៉ែឪមិនគោរពហើយមិនបាច់ទៅគោរពកន្លែងដតីទៀតទេណាគោរពកន្លែងដតីទៀតទៅអីសូម្បីតែម៉ែអ្នកបង្កើតឪអ្នកបង្កើតមិនទៅគោរពផងបានបុណ្យមកពីណាអចំណែកទី3ថែរក្សាពូជពងវងតកូលកុំឲ្យពូជម៉ែអាប់អោនកុំឲ្យពូជឪអាប់អោនត្រូវតែលើកកិត្តិយសគេឈ្មោះម៉ែឪកុំឲ្យម៉ែឪនឹងលោកខ្មាស់គេក្នុងជំនុំឲ្យម៉ែឪទៅណាមកណាលោកបានសប្បាយចិត្តផងក៏សប្បាយចិត្តផងណាហ្នឹងណាកូនប្រុសក៏ដោយកូនស្រីក៏ដោយអាណិតស្រឡាញ់ម៉ែគោរពម៉ែបដិបត្តិម៉ែជាពិសេសរក្សាពូជម៉ែឲ្យបានល្អព្រោះពូជម៉ែជាពូជថ្លៃធ្នូពូជឪជាពូជថ្លៃធ្នូកុំឲ្យពូជម៉ែឪហ្នឹងអាប់អោនដោយសារតែយើងជាកូនអាត្មាសូមបញ្ជាក់រឿងពូជម៉ែពូជឪនេះសំខាន់ណាស់សុំកូននឹងថែរក្សាជាពិសេសបើម៉ែកាន់ពុទ្ធសាសនាឪកាន់ពុទ្ធសាសនាហ្នឹងកូននឹងត្រូវថែរក្សាពូជពុទ្ធសាសនាហ្នឹងឲ្យបានពូជហ្នឹងឲ្យបានឡាអាត្មាបញ្ជាក់រឿងពូជហ្នឹងបន្តិចចុះបើយើងជាប្រសក់យើងត្រូវថែរក្សាពូជប្រសក់ហ្នឹងឲ្យបានឧបាសកហ្នឹងឲ្យបានល្អបើពូជឧបាសិកាត្រូវថែរក្សាពូជឧបាសិកាហ្នឹងឲ្យបានល្អព្រោះព្រះអង្គលោកដាក់ឲ្យយើងជាឧបាសកព្រះអង្គលោកដាក់ឲ្យយើងជាឧបាសិកាបើអាត្មាជាលោកសង្ឃហ្នឹងត្រូវថែរក្សាពូជសង្ឃហ្នឹងឲ្យបានល្អដើម្បីឲ្យសាសនាយើងរុងរឿងរីកចម្រើនបើកូនប្រុសកូនស្រីទាំងអស់ត្រូវថែរក្សាពូជឪពុកពូជម្ដាយនៅបានចម្រើនណែដល់ចំណុចបើយើងជាខ្មែរត្រូវថែរក្សាពូជខ្មែរហ្នឹងឲ្យបានណែថែរក្សាពូជខ្មែរហ្នឹងឲ្យបាន